ริปริอัญญาให้เจ้ากรมตามแตงแต่ผดอ้อยปริอัญญาทุกแบบนี้เมียนเปิลคลานู้เปิลเมสวีกาเปียทุกกาต่อว่าก็เมียนกาประเมียนปีประเทียนสาวนากาเจดเอิมได้เมื่อเคยเพียบอายุตทอแบบนี้ยังรูปหยมก็โดยจิโลคิวสมพรบ้านสำรัจจัดชบดอนสะไขกรรมจูนตุลากาปีโปรยเยื่อโยธาบ้านตัวจิเยื่อปดอนจำลายจูนเจ้ากล่อมก็เวียมินเมียนนี้เอาไว้ได้ได้หายถาเจ้ากล่อมเมียนเพียบลำเอียงหายเอาไว้ได้อนุวัตนู้จมพัวมุกตุลากานุเวียกรันแต่จิตกาบังกรุบเนตเตวิธีหรือบังปิงตมร้องอ้อยอ๋อมือแต่ปนองสรุปสักเลยเมาด้อยไปเลือมูลฐานดังใบได้ขยมบ้านบรรเจจูนคางเลยนี้เวียบ้านฉลองบรรจังอย่างจุมาธาขยมมันบ้านเทวแผ่นกาประพฤติบ่ละเมอขยมมันบ้านช่วยอุปถัมภ์หรือเลิกตึกแจ๊กเอาจวนนามันเนี้ยประพฤติบ่ละเมอบ้าตัวជាខ្ញុំមានតួនាទីជាអនុលេខាបកកុម្មុយនីសកម្ពុជានិងជាប្រធានសភាតំណាងប្រជាជនកម្ពុជាខ្ញុំមិនបានដឹងអំពីការប្រព្រឹត្តបទល្មើសនៅតាមមូលដ្ឋាននោះទេទើបតែនៅចិត្តចុងបញ្ចប់នៃរបបកម្ពុជាប្រជាធិបតេយ្យទើបខ្ញុំបានដឹងអំពីអំពើក្បត់របស់មេដឹកនាំនៅតាមភូមិភាគតំបន់នឹងមូលដ្ឋានខ្លះដែលមានបំណងបំផ្លាញចលនាបកកុម្មុយនីសកម្ពុជាហើយសូវពេលនោះខ្ញុំពិតជាគ្មានអំណាចក្នុងការទប់ស្កាត់អំពើក្បត់ទាំងនោះបានឡើយពីព្រោះខ្ញុំពុំមានតួនាទីគ្រប់គ្រងផ្ទាល់លើកងកងកម្លាំងយោធាឬរដ្ឋអំណាចមូលដ្ឋានតរិសោះប្រសិនបើក្នុងរបបកម្ពុជាប្រជាធិបតេយ្យខ្ញុំពិតជាមានអំណាចដឹកនាំឬបានប្រព្រឹត្តបទល្មើសដោយការចោទប្រកាន់នៅពេលនេះប្រកាសជាតុលាការដែលបង្កើតឡើងដោយរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាក្នុងឆ្នាំ1975ពិតជាកាត់ទោសខ្ញុំដោយប៉ុនពតនិងអៀងសេរីទៅហើយពីព្រោះពេលនោះគឺផាសតាងនៃអកតកម្មនៅបន្សល់ទុកថ្មីថ្មីនោះឡើយមិនបាច់រងចាំពេល38ឆ្នាំដើម្បីកាត់ទោសខ្ញុំទេតែដោយសារដឹងថាខ្ញុំគ្មានអំណាចអ្វីនិងមិនបានប្រព្រឹត្តទោះបីជាយ៉ាងណាខ្ញុំនៅតែសំដែងនៅការសោកស្ដាយជាទីបំផុតនិងសូមទទួលខុសត្រូវផ្នែកសិលធម៌ចំពោះជនរងគ្រោះទាំងអស់និងប្រជាជនកម្ពុជាទាំងមូលដែលបានទទួលរងគ្រោះក្នុងរបបកម្ពុជាប្រជាធិបតេយ្យជាការពិតសម្រាប់ប្រវត្តិសាស្ត្រទាំងគោលនយោបាយទាំងមាគ៌ានិងទាំងផែនការរបស់ចលនាបកកុម្មុយនីសកម្ពុជាបានបង្កើតឡើងក្នុងគោលបំណងតែមួយគត់គឺរំដោះប្រទេសជាតិនិងប្រជាជនឲ្យរួចផុតពីអាណានិគមនិយមចក្រពត្តិនិយមនិងការជិះជាន់កេងប្រវ័ញ្ចភាពក្រីក្ររត់ទីបំផុតគ្មានការជ្រៀតជ្រែកនិងការឈ្លានពានពីប្រទេសជិតខាងពិសេសពីប្រទេសវៀតណាមបកកុម្មុយនីសកម្ពុជាមានគោលនយោបាយជាក់លាក់មានការភូតភរគឺកសាងប្រទេសមួយស្មើភាពគ្នានឹងប្រជាជនជាម្ចាស់ប្រទេសពិតប្រាកដក្នុងគោលជំហរឯករាជ្យម្ចាស់ការខ្លួនទីពឹងខ្លួនហើយខ្លួនសម្រេចលើជោគវាសនាជាតិខ្លួនដោយខ្លួនឯងចលនាបកកុម្មុយនីសកម្ពុជាបង្កើតឡើងមិនមែនដើម្បីកាប់សម្លាប់ប្រជាជននិងបំផ្លាញប្រទេសជាតិនោះឡើយខ្ញុំពិតជាមានការសោកស្ដាយចំពោះការលះបង់សឹងតែមួយជីវិតរបស់ខ្ញុំក្នុងបកកុម្មុយនីសកម្ពុជាមនសិការៈរបស់ខ្ញុំសេចក្តីសង្ឃឹមរបស់ខ្ញុំនិងសេចក្តីប្រាថ្នារបស់ខ្ញុំត្រូវបានបំផ្លាញដោយពួកក្បត់ចលនាដែលធ្វើឲ្យប្រជាជនរបស់ខ្ញុំត្រ
trâu ban cáp sầm lấp nâng ruộng chúc về từ nia prate chiết robot nhóm trâu bảy bạn tôi bay chia sau về nia sắc cam không robot campuchia prate tập tay bằng co lang đòi chôn robot cho lana cả đôi có nông niêm nhóm chia ở nút đề kha bạn cùng đi campuchia đen miên phía ra cách khosna ôp rồng pi cô lưu bài robot bạn cùng đi campuchia nhóm xôm xôm tô chia xa thê rã nạ chống bố chôn ruộng cổ cổng cổ xa chôn ruộng cổ nâng bà chia chôn cổng phụ chia tổng ngùl hai nhóm nâu tay bà căn chống hố cho tuôn khâu trâu lớp này sẽ là thổ chống bố ca cổ cổ mình bán đất đó nâng mình bán cổ trung trối rõ bó bạ của mình Campuchia nhóm xôm cổ rút vị nhiên là khăn đòi bà chia chôn đại ruộng cổ đòi cổ dẫn thà hai tầng ớ nông rộ bóp Campuchia bà chia tự bà tài sở rộp ở khlây tam bình lưu ni sao vân á ca ni nhóm khương cho bà thà dứt tới thô ách bà rè bà rùa tổ tam cả lạ thị xạ tế sách chạ thô chia á mà tạ thô mình bà rè bà rùa chạy đại khả bà bọc mau mình ách bất băng bà tư bình lưu bà rè tích bàn tê giang nà minh mà núc á cà tệ á sở lô thô mình ách phút phô của họ nâng bất băng phânê bà chia chốn nâng mà hà chốn mình oi mơ khơi nâu sách chạ thô nê ca tô su đó ông ái khá hàn rộp bọ bà chia chôn Campuchia nâng ca ô bà thom cầm trô rộp bọ bà chia chôn sài hà sạch đẹp hiếp nâng dô trị thô lưu sạch có lô bàn lời hà sài hẹt ní đói bà ái lơ phó tàng nâng hẹt phó tương ọc hàng lưu ní nâng chia bì xe sạch kết đây sàn đi thàn rộp bọ mê thù vi khnhóm khnhóm xông đồn bộ tù la ca mê ta xâm rạch hỏi khnhóm bàn rùi phót bì bót chọt bà cánh khnông xông nông rừng ní nâng xông đo lên khnhóm ôi miên xê rây phía vĩnh tâm tâm trọng cho bạp xông ọ cun xông ọ cun lục thiên bà ọ cun hay anh rèm chì không khác ngàn nòm qua tư anh quên nư bì kòi mê tử vi bà con ជាបន្តទៅនេះឲ្យមានផ្ដល់វិទ្យាការជូនទៅមេធាវីការពីក្តីលោកនួនជាដើម្បីមានឱកាសក្នុងការធ្វើរិទ្ធិសន្តានតបស្ថាពរចុងក្រោយ មេធាវីកូពេសូមគោរពលោកប្រធានលោករសីចៅក្រមមេធាវីការពារក្តីសាប្រាជ្ញាហើយនិងភិក្ខុទាំងអស់សាធារណជនលោកប្រធានពីសំណិញនេះខ្ញុំបានចង្អុលបង្ហាញថាខ្ញុំនឹងនិយាយ30នាទីប៉ុន្តែបានស្ដាប់ក្រោយមកថាមេធាវីរបស់លោកខៀវសំផនបានប្រើពេលតែមួយម៉ោងដែលចែកជូនឲ្យគាត់ទេ ខ្ញុំសង្ឃឹមថាអង្គជំនុំជម្រះអាចនឹងអនុញ្ញាតឲ្យខ្ញុំប្រើពេលប្រហែលជាដប់ប្រាំនាទីឬក៏លើសពីនឹងបន្ថែមនៅក្នុងការឆ្លើយតបទៅនឹងសហប្រាជ្ញាដែលបានធ្វើការពីសម្លេងនោះឥឡូវនេះខ្ញុំសូមអនុញ្ញាតនឹងនិយាយដល់សង្ខេបដែលអាចធ្វើទៅបាននៅហើយនឹងជាដោយទទួលទៅនឹងតែលហើយក៏របស់សហប្រាជ្ញាហើយរបស់ដំណឹងរដ្ឋវេនីហើយជាទូទៅខ្ញុំនឹងលើកឡើងអំពី តែលហើយក៏ដែលមេធាវីសហប្រាជ្ញាបានធ្វើឡើងហើយខ្ញុំអាចនឹងលើកឡើងត្រឡប់ចុះគឺថាតេតងទៅនឹងលំដាប់ដោយដែលត្រូវឆ្លើយតបលោកសេចក្តីក្រុមខ្ញុំនឹងចាប់ផ្ដើមតេតងទៅនឹងយោបល់ដែលធ្វើឡើងដោយមេធាវី
ដំណឹងរដ្ឋវេនីមិនសិនមិញការសង្កេតទី1គឺតកតងទៅនឹងការត្រាប់តាមរបស់ដំណឹងរដ្ឋវេនី clear របស់សហប្រិញ្ញាដែលហៅថារដ្ឋទេសកោយើងបានឃើញ clear នេះជាច្រើនដងហើយស្ដាប់ជាច្រើនដងហើយដូចជាការយុទ្ធនាការផ្សាយពាណិជ្ជកម្មដូចនេះដែរដំណឹងរដ្ឋវេនីហើយនឹងសហប្រិញ្ញាបានបំភ្លឺមកបញ្ចាំងមុខយើងដូចជាភ្លើងនៃអង្គដូចនេះដែរហើយការប៉ុនប៉ងរបស់គាត់គឺចង់អះអាងថាការធ្វើបែបនេះឆ្លោះបញ្ចាំងពីគោលលំនងរួមរបស់បកកុម្មុយនីសកម្ពុជាដោយដែលយើងខ្ញុំបានលើកឡើងនៅក្នុងសេចក្តីសន្ធានលិលិអសរនឹងផ្ទាល់មាត់របស់យើងការប្រើពាក្យនៅ clear នេះជាពាក្យស្លោកថារដ្ឋទីស្កនមិនត្រឹមត្រូវទេហើយធ្វើឲ្យមានការភ័ន្តច្រឡំនោះដែរគឺមិនត្រឹមតែជាការហៅមិនត្រឹមត្រូវដើម្បីរៀបរាប់ការងាររបស់បកគុំនេះកម្ពុជាទេប៉ុន្តែក៏មិនបានផ្អែកទៅលើភស្តុតាងដែលស្ថិតនៅក្នុងបញ្ហាត្រូវភាសាចំពោះមុខតុលាការដែរតើមានន័យដូចម្តេចនៅពេលដែលខ្ញុំនិយាយថាមិនមែនជាបញ្ហារបស់តុលាការនេះហើយខ្ញុំចង់និយាយថាអ្វីដែលយើងនិយាយនោះគឺមូលដ្ឋាននៅក្នុងចម្លើយរបស់សាក្សីនិងភស្តុតាងទាំងអស់នោះគឺស្ថិតនៅក្រៅវិសាលភាពនៃរឿងក្តី 002/01 នៅក្នុងការជំរុំជំរះហើយយើងទាំងអស់គ្នាបានដឹងច្បាស់ហើយគឺតកតងអំពីការជំលះប្រជាជនពីដំណាក់កាលហើយនឹងការចោទប្រកាន់អំពីអក្រិតកម្មនៅទូលពូជ្រីសហករហើយនឹងលក្ខខណ្ឌតកតងទៅនឹងសហករនឹងមិនមែនជាផ្នែកនៃសវនាការនេះទេទោះជាដូច្នេះក៏ដោយសហប្រិញ្ញាហើយនឹងដំណឹងរដ្ឋវេនីបានព្យាយាមដាក់បញ្ចូលចម្លើយសារភាពសាក្សីតាមទ្វារក្រោយដែលរំលឹកពីលក្ខខណ្ឌសហករដើម្បីបង្ហាញពីបុគ្គលមួយចំនួនដែលថាត្រូវបានគេចាត់ទុកដូចជាទាសករដោយខកខានមិនបានប្រើឃ្លានេះនៅក្នុងសារណារបស់ខ្លួនដំណឹងរដ្ឋវេនីក៏បានដើរតាមសហប្រិញ្ញាទាំងងងឹតហើយក៏បានប្រើពាក្យនេះដូចគ្នាលោកសិស្សចៅក្រមគឺយើងមិនអាចនិយាយអ្វីឲ្យច្បាស់ជាងនេះបាននោះទេគឺសាក្សីទាំងអស់ហើយចម្លើយរបស់គេដែលលើកឡើងថាបុគ្គលនៅសហករត្រូវបានគេដាក់ឲ្យស្ថិតនៅក្នុងស្ថានភាពជាទេសករនោះគឺជាការអាងក្រៅពីវិសាលភាពនៃរឿងក្តី 002/01 ហើយយើងមិនមានលទ្ធភាពដើម្បីពិនិត្យពួកគេហើយមិនបានធ្វើតេស្តអំពីភាពជឿជាក់ហើយនឹងការទុកចិត្តរបស់គេទេទាំងសហប្រិញ្ញានឹងដើមនឹងរដ្ឋវិនីមិនបានប្រឹងប្រែងបង្ហាញថាតើចម្លើយនឹងអនុប្អែកទាំងស្រុងទៅលើការសង្កេតពីលក្ខខណ្ឌរបស់សាក្សីនោះទេប៉ុន្តែហើយការធ្វើបែបនេះគឺមិនតំណាងពីគំរូរួមរបស់អ្វីដែលកើតឡើងក្នុងប្រទេសនោះទេដោយប្រើពាក្យស្លោកថារដ្ឋទេសកោហើយសហប្រិញ្ញានឹងដើមនឹងរដ្ឋវិនីហើយក៏ថាយើងបានទទួលចំណែកនេះហើយយើងត្រូវតែទទួលយកដូច្នេះទៅហើយពួកគាត់ក៏បានបញ្ជាក់អំពីគំនិតនេះបញ្ជាក់ថាប៉ុន្តែมันបានយកផតាងមកដាក់ឲ្យដេញដោលនឹងបវាគ្នានោះទេបើសាផ្អែកលើផតាងវាមិនមែនជាផ្នែកនៃសន្និការនេះទេហើយភាពពាក់ព័ន្ធតម្រាប់បាក់ទីនលោកនុនជាមានបញ្ហាអីសំជិញលោកនុនជាអូសំជិញបាទលោកនុនជាចង់ត្រឡប់ទៅក្រោមវិញណាអនុរាជទីគុំខាំងនាំខ្លួនលោកនុនជាត្រឡប់ទៅកាន់បន្ទប់គុំខ្លួនដែលនៅពីក្រោមសាលសម្ដែងការចោះអញ្ចឹងលោកមេធាវីកូពេបន្តទេសនាឋានរបស់ខ្លួនសូមអរគុណលោកប្រធានដោយដែលខ្ញុំបានបញ្ជាក់ពីខាងដើមការប្រើពាក្យថារដ្ឋទេសកលនេះសហប្រិញ្ញានិងដំណឹងរដ្ឋវេននេះគឺព្យាយាមថាចង់ប្រើពាក្យនេះឲ្យនឹងយល់ន័យដូចគ្នាអ្វីដែលគេលើកឡើងនេះគឺថាជាការអាងដើម្បីធ្វើម៉េចឲ្យទ្រឹស្ដីរបស់ខ្លួនហើយធ្វើម៉េចថាឲ្យតុលាការជឿថាជាការប៉ិនដោយសារយើងផ្អែកលើភស្តុតាងថា
ចំណុចនេះមិនជាផ្នែកនៃសវនកម្មទេហើយគ្មានភាពពាក់ព័ន្ធហើយគ្មានខ្លឹមសារដែលនឹងត្រូវលើកមកទេហើយតាមពិតមេធាវីការពារក្តីខ្លួនឯងបានស្នើដាក់ផុសតាំងដាក់បញ្ចូលទៅសវនកម្មប៉ុន្តែសហព្រះញាបានជំទាស់នឹងមានន័យថាគេមិនចង់លើកឡើងពីការចោទប្រកាន់នេះទេដោយមានការភ័យខ្លាចអំពីថាខ្លួនខ្សោយក្នុងចំណុចនេះតាមបណ្ដឹងរដ្ឋវិនិច្ឆ័យបានប្រើវិធីសាស្ត្រនេះតាមវិធីផ្សេងគេបានឃើញក្នុងការអាងរបស់គេថាមានការស្លាប់មនុស្ស2លានអ្នកនៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យការចោទប្រកាន់ថាមានស្លាប់2លានអ្នកនេះជាថ្មីម្ដងទៀតគឺផ្អែកទៅលើភស្តុតាងដែលមិនបានដេញដោលគ្នាហេតុអ្វីដោយសាររបាយការណ៍ដែលខ្លួនផ្អែកលើនោះគឺមិនមែនជាផ្នែកនៃសវនកម្មនេះទេហើយយើងមិនទាន់បានដេញដោលដោយភាគីនោះដែរអ្នកជំនាញប្រជាសាស្ត្របានកំណត់តួលេខនេះក៏យើងមិនបានកោះហៅគាត់មកធ្វើជាសាក្សីដែរហេតុអីជាថ្មីម្ដងទៀតចម្លើយនោះគឺសាមញ្ញទេពីព្រោះថាចំនួនមនុស្សស្លាប់សរុបដែលគេចោទនៅក្នុងកម្មជាតិជាតិតៃនោះមិនមែនជាផ្នែកនៃការជំនុំជម្រះនេះទេតើវាអាចទៅរួចទេដែលដើមដឹងរដ្ឋវេនីហើយនឹងសាភ្រាអញ្ញាទទួលមានជំងឺមួយស្រួយស្រាវហើយពិបាកនឹងធ្វើការចោទប្រកាន់ឲ្យច្បាស់ឬក៏ក្នុងសាលភាពនេះតើពួកគេបានភ្លេចថាតើគេនិយាយតែពីការជំលះពីដំណាក់កាលនឹងទួលពូជជ្រៃតើខ្លួនភ្លេចឬហើយហើយឬនៅរឿងហ្នឹងហេតុអ្វីក៏បានមិនបានចងចាំឲ្យបានច្បាស់លាស់នោះគឺថាជាសេចក្តីពន្យល់ហាក់ដូចជាស្រួលពេកប៉ុន្តែអង្គជំនុំជម្រះមិនអាចបណ្ដេញបណ្ដោយឲ្យមាននីតិវិធីបែបនេះនោះទេអនុញ្ញាតឲ្យសហព្រះញ្ញានៅដើមនឹងរដ្ឋវេនីផ្អែកលើការអាងរបស់ខ្លួនទៅលើភស្តុតាងដែលស្ថិតនៅក្រៅវិសាលភាពសវនកម្មនេះគឺជាការបំពេញសិទ្ធិជាមូលដ្ឋាននៃការជំនុំជម្រះដោយយុត្តិធម៌អង្គជំនុំជម្រះត្រូវតែបដិសេធចោលការអះអាងនោះថាគ្មានទម្ងន់ជាភស្តុតាងទេអ្វីដែលខ្ញុំហៅថាការពិនិត្យដេញដោលចម្លើយរបស់សាក្សីមិនមានកម្រិតត្រឹមតែអ្វីដែលស្ថិតនៅក្រៅវិសាលភាពនោះទេគឺភស្តុតាងនៅក្នុងវិសាលភាពរឿងដី002លើ01នោះក៏ត្រូវបានចាត់ទុកដោយសាក់ព្រះញ្ញានឹងដើមនឹងរដ្ឋវេនីថាមានតម្លៃដូចគ្នាឧទាហរណ៍នោះដូចយើងឃើញនៅក្នុងការប្រើការចោទប្រកាន់ថាកម្មាបាលខ្មែរក្រហមបានសម្លាប់ទារកហើយនឹងអ្នកណាដែលពាក់វ៉ែនតាសាការចោទបែបនេះគឺថាមិនអាចផ្អែកទៅលើការសន្និដ្ឋានថាមានអំពើនេះកើតនៅក្នុងកម្មជាតិជាតិតែងទេការពិតនោះគឺការអាងនេះគឺគ្មានភស្តុតាងណាបង្ហាញបញ្ជាក់គឺថាមិនមានអ្នកណាបញ្ជាក់សាក្សីណាបញ្ជាក់ទេការប្រើពាក្យខុសអំពីគោលនយោបាយរបស់កបកគំនិតកម្ពុជានៅក្នុងនេះដូច្នេះអង្គជំនុំជម្រះគួរតែច្រានចោលការអាងនេះលោកសេចក្ដីក្រមខ្ញុំសូមបង្អង់បន្តិចហើយឲ្យឆ្លោះបញ្ចាំងអំពីការចោទប្រកាន់ដោយដើមនឹងរដ្ឋវេនីពីម្សិលមិញព្រឹកនោះដែលថាយើងការពារកូនក្តីរបស់យើងនេះយើងបានធ្វើការចំអកលោកលើយទៅដើមនឹងរដ្ឋវេនីចំណុចនេះគឺគ្មានការអះអាងនោះទេមេធាវីការពារក្តីគឺមិនដែលបដិសេធការឈឺចាប់របស់ដើមនឹងរដ្ឋវេនីទេយើងមិនដែលហៅពួកគាត់ថាជាអ្នកកុហកទេតាមពិតដែលយើងបានផ្ដល់ការសមានចិត្តដល់ខ្លាំងទៅដល់ការជួយចាប់របស់គេដោយដែលការងាររបស់យើងដែរយើងធ្វើការងារជាមេធាវីការពារក្តីធ្វើការអានយ៉ាងច្បាស់ជំទាស់លើភស្តុតាងប្រឆាំងនឹងកូនក្តីរបស់យើងប្រសិនបើមេធាវីការមេដាំនឹងរដ្ឋវិនីចាត់ទុកថាការងារនេះយើងខុសគ្នាគួរគេនិយាយថាយើងខុសនោះគឺគេយល់ខុសអំពីតួនាទីរបស់មេធាវីការពារក្តីនិងរបស់ពួកគេនៅក្នុងការឆ្លើយតបរបស់ពួកគាត់ម្សិលមិញនោះដែលមិនដឹងរដ្ឋវិនីប៉ុនប៉ងបង្ហាញពីទស្សនវិជ្ជាថាមេធាវីការពារក្តីបានបង្ហាញរឿងនឹងដែលគេស្រមោលស្រមៃហើយជារូបភាពមួយមិនគ្រប់ត្រដោយភស្តុតាងនោះទេការអានបែបនោះពួកគាត់បានយោងទៅលើសាសនារបស់ខ្ញុំក្នុងការប៉ុនប៉ងបង្ហាញថាការអានរបស់យើងគឺនៅក្រៅវិសាលភាពនៃការពិតរបស់កម្ពុជាជាតិតៃគាត់បានចុចថាយើងប្រើភាសានៅក្នុងនេះថាយើងប្រើភាសាសមមានន័យខ្មៅថាការជំលះគឺជាការរំដោះប្រជាជនដែលគេយោងទៅរករឿងប្លំលោករបស់
overlyen tha che phisa thmey nu knong khanei ni ke jeung prae piek ni che bontor bontop doy phiek ki tng os neu knong talaka ni knong ka chuong chreah piek tng os ni khiem phanit meul ke tha jeung dok srong pi dekan noh srai de khluon aeng neu jeung aich ning nyei sman tha prasan ba methavi dam nang rot ven ni an សានារបស់យើងឲ្យបានច្បាស់នោះគឺថាយើងអាចនឹងឃើញច្បាស់ហើយមិនមែនធ្វើឲ្យមានការភ្ញាក់ផ្អើលបែបនោះនោះទេផ្ទុយទៅវិញពេលដែលគាត់ប្រើឃ្លាថាការរំដោះនោះមានន័យថាជាវាលពិឃាននោះគឺថាគាត់មិនបានវិតម្លាយឲ្យត្រឹមត្រូវពីការប្រើភាសារបស់យើងខ្ញុំទេនៅទីបញ្ចប់គឺថាពេលដែលគាត់លើកឡើងពេលនោះគឺថាមេធាវីកាពីក្តីគឺមានកំហុសក្នុងការបង្ហាញផុសតាងដើម្បីសម្របទៅតាមសេចក្តីរៀបរាប់របស់យើងប៉ុន្តែតាមពិតដំណឹងរដ្ឋវិញនេះបានវាយប្រហារពីការប្រើសាក់សីឡាយប៊ុននីចម្លើយរបស់គាត់នឹងនិយាយអំពីលក្ខខណ្ឌនៃការជំនះពីដើមនោះហើយពួកគាត់បានអះអាងថាប្រសិនបើមេធាវីកាពីក្តីអាន4បន្ទាត់ទៅខាងក្រោមទៀតអំពីចម្លើយរបស់ Libon នោះគឺថាអាចនឹងឃើញថា Libon ក៏និយាយដែរថាជនជំនះបានហើមខ្លួនប្រានហើយគេទទួលបានអាហារតិចតួជាងជ្រូកទៅទៀតលោកប្រធានលោកសេចក្រមមេធាវីកាពីក្តីនោះគឺថាបានអានបន្ទាត់ទាំងអស់នោះហើយនៅក្នុងសេចក្រមហើយបានកត់សម្គាល់ថាបន្ទាត់ទាំងនោះមិនបាននិយាយអំពីការជំនះវគ្គទី2នោះទេប៉ុន្តែផ្ទុយទៅវិញបានយោងទៅរកលក្ខខណ្ឌបន្ទាប់ពីការតាំងទីលំនៅនៅក្នុងសហគមន៍នៅពោធិ៍សាត់លក្ខខណ្ឌនៅក្នុងសហគមន៍ថ្មីថ្មីនោះឡាយប៊ុននីបាននិយាយថាសំដកស្រង់ទោះជាយ៉ាងណាក្តីនៅពេលដែលពេលកន្លងទៅយើងមិនមានអាហារបរិភោគគ្រប់គ្រាន់ទេយើងបានហូបអាហារតិចតួចតែប៉ុណ្ណោះយើងហូបអាហារដែលធ្វើឲ្យយើងខ្លួនរបស់យើងទៅជាហើមហើយយើងជឿថានៅពេលនោះយើងក៏សម្គាល់ថាជ្រូកក៏បានទទួលជាអាហារច្រើនជាងយើងមនុស្សជាមនុស្សទៅទៀតសូមចាប់សេចក្តីដកស្រង់លោកសិស្សជាក្រុមឥឡូវនេះខ្ញុំនឹងឆ្លើយតបទៅនឹងការអានរបស់សហព្រះញ្ញានិយាយអំពីភាពយុត្តិធម៌នៃការជំនុំជម្រះនេះសហព្រះញ្ញាប៉ុនប៉ងនិយាយអំពីការបំពេញហើយបញ្ជាក់ពីការអាររបស់ខ្លួនថាមេធាវីកាពីក្តីបានលើកឡើងនៅក្នុងតលហេខបតលមតគឺអង្គជំនុំជម្រះបានបង្ហាញអំពីការបដិញ្ញាដើម្បីផ្ដល់ការជំនុំជម្រះយុត្តិធម៌ដល់កូនក្តីរបស់ខ្ញុំសហព្រះអញ្ញាបញ្ជាក់ថាហើយឲ្យយើងយល់ថាការបំពេញទៅលើការជំនុំជម្រះយុត្តិធម៌នោះគឺត្រូវបានដោះស្រាយរួចហើយហើយយើងស្នើឲ្យមានស្តង់ដារនោះប៉ុន្តែយើងថាស្តង់ដារនោះមានកម្រិតទាបហើយចម្លើយទៅនឹងបញ្ហាដែលខ្ញុំសួរនេះគឺថាពិតជាអញ្ចឹងមែនដោយដែលអង្គជំនុំជម្រះជ្រាបហើយចំណុចសំខាន់នៃការជំនុំជម្រះយុទ្ធធម៌បើមានការបំពេញនឹងតកតងទៅនឹងសាក់សីហេងសំរិនគឺជាសាក់សីជាស្នូលនៃការជំនុំជម្រះយុទ្ធធម៌ហើយអ្នកទាំងផ្សេងទៀតដែលយើងបានកោះហៅនោះគឺថាដើម្បីធានានៅដំណើរការនីតិវិធីដោយយុត្តិធម៌តាមបរមាណបរមាលោកហេងសំរិនជាសាក្សីដ៏សំខាន់សម្រាប់ការចោទប្រកាន់កូនក្តីរបស់ខ្ញុំនៅក្នុងជំនុំជម្រះការជម្លៀសភ្នំពេញហេតុការណ៍ទួលពោជ្រៃហើយនឹងការអះអាងថាមានគោលនយោបាយក្នុងការសម្លាប់អតីតរដ្ឋការនិងទាហានសាធារណរដ្ឋខ្មែរហេងសំរិនជាសាក្សីដែលមានភស្តុតាងដោះបន្ទុកដោយផ្ទាល់ក្នុងការដោះបន្ទុកកូនក្តីរបស់ខ្ញុំឲ្យផុតពីការចោទប្រកាន់ដែលគាត់មានចេតនាថាសម្លាប់អ្នករដ្ឋការនិងទាហានសាធារណរដ្ឋខ្មែរលោកហេងសំរិនគឺជាសាក្សីតែម្នាក់គាត់ដែលលោកនួនជាបានស្នើសុំដើម្បីបញ្ជាក់ពីអត្តចរិតរបស់គាត់លោកសិស្សជាក្រុមភិក្ខុទាំងអស់នៅក្នុងសាលសវនកម្មនេះគួរទៅសួរខ្លួនឯងនៅសំណួរនេះតើពួកគេលឺអ្វីពីសហព្រះអញ្ញាហើយនឹងដើមនឹងរដ្ឋវេនីដែលឆ្លើយតបទៅនឹងការខកខានរបស់សហព្រះអញ្ញាក្នុងការកោះអញ្ជើញលោកហេងសំរិននេះគ្មានអ្វីទេគឺស្ងាត់ស្ងៀមសូន
ទាំងសហប្រាជ្ញានិងដើមដឹងរដ្ឋវិញនេះគឺមិនបានឆ្លើយតបទៅនឹងខ្លឹមសារនៃការតវ៉ានេះទាល់តែសោះហើយមានតិលហិកជាច្រើនដែលភាគីក៏បីតែបានធ្វើតាក់តងទៅនឹងសំណើក្នុងការកោះអញ្ជើញលោកហេងសំរិនមកជំរំមកបំភ្លឺក្នុងទីនេះប៉ុន្តែពួកគេមិនបាននិយាយអ្វីនោះទេគួរតែបានអះអាងថាផោះតាងដែលលោកហេងសំរិននឹងផ្ដល់នោះគឺមិនសំខាន់ទេឬថាផោះតាងនោះគឺអាចនឹងបង្កើតឡើងដោយសាក្សីណាផ្សេងទៀតដើម្បីជំនួសគួរតែបញ្ជាក់ថាផោះតាងរបស់គាត់តកតនឹងអតិជនរបស់រូបនឹងជាមិនពាក់ព័ន្ធឬក៏អាងថាអ្នកផ្សេងទៀតដែលមានឋានៈខ្ពស់នៅក្នុងយុធានោះមិនត្រូវបានស្ដាប់នោះហើយមិនបានឆ្លើយតបគេបញ្ជាក់ថាមានផោះតាងគ្រប់គ្រាន់បញ្ជាក់ពីចេតនារបស់នួនជាហើយសក្ខីកម្មរបស់លោកហេងសំរិនមិនចាំបាច់ទេតើពួកគេបានធ្វើអ្វីឆ្លើយតបទេមិនបានធ្វើទេលោកសេចក្ដីក្រមលោកហេងសំរិនគឺជាដូចជាតម្រៃនៅក្នុងបន្ទប់មួយអញ្ចឹងគឺថាយើងឃើញច្បាស់ទាំងអស់គ្នាទាំងសហប្រាជ្ញានិងដើមនឹងរដ្ឋនេះហេតុអ្វីបានជាគាត់មិននិយាយអ្វីសោះអំពីគាត់បែបនេះហេតុអ្វីមិនបាននិយាយថាដោយ Craig Edison និយាយព្រឹកបែបនេះនៅក្នុងកាសែតភ្នំពេញប៉ុស្តិ៍យើងអាចឃើញមានមូលហេតុ2គេអាចយល់ស្របថាវត្តមានរបស់គាត់គឺមានសារៈសំខាន់ណាស់ដើម្បីការជួយនឹងជំរះរយុទ្ធធម៌មិនអាចទប់ទល់បាននឹងសក្តិកម្មរបស់គាត់ដូច្នេះហើយគឺយើងមិនចាំបាច់សំបីតែបញ្ជាក់ឈ្មោះគាត់មិនបាច់ផងដែរនេះជាគំនិតរបស់គាត់ដូច្នេះយើងមានជំហរដ៏សំខាន់ណាស់ដែលតាក់ទងទៅនឹងដំណើរការនីតិវិធីនេះប្រសិនបើចម្លើយគេថាភាគីមិនអាចពិភាក្សាឬក៏អំពីលក្ខណៈនៃដំណើរការទេវវិធីនេះទេសហប្រាជ្ញាគឺស្ថិតនៅក្នុងឆន្ទៈរបស់រដ្ឋាភិបាលដែលធ្វើឲ្យបញ្ហានេះកាន់តែមានការក្រក់ប្រសិនបើចម្លើយនោះគឺថាត្រឹមត្រូវមិនអាចរកបានទេដូច្នេះហើយយើងក៏បីតែបញ្ជាក់ថាភាគីទាំងអស់បានយល់ស្របឲ្យមានការបំពេញសិទ្ធិរបស់លោកនួនជានោះឯងសហប្រាជ្ញាគុំជឿនក៏បាននិយាយផងដែរថាការជំនុំជម្រះនេះគឺវាមានលក្ខណៈជានយោបាយជាមូលដ្ឋានយើងបាននិយាយផ្សេងមិញប៉ុន្តែគាត់បដិសេធគាត់និយាយថាការជំនុំជម្រះនេះមិនមែនពីរឿងនយោបាយទេពីរឿងច្បាប់លោកប្រធានយើងមិនយល់ស្របនឹងគាត់ទេយើងបានបញ្ជាក់ថាដំណើរការទេវធីបែបនេះមិនអាចបំបែកចេញឲ្យដាច់ច្បាប់នឹងនយោបាយនោះទេសាលាក្តីបែបនេះគឺអាចនឹងប្រើច្បាប់លាយជាមួយនឹងនយោបាយយើងឲ្យពិនិត្យឃើញច្បាស់ថាគឺអាចនឹងឃើញច្បាស់គឺវាមិនមែនលក្ខម្បាំងថិតនៅក្នុងមេធាវីការពារក្តីជនដែលមានការភ័យខ្លាចនោះទេនេះគឺជាទស្សនៈដែលបានកើតឡើងនៅក្នុងប្រវត្តិសាស្ត្រនៃដំណើរការព្រំប្រទានអន្តរជាតិជាយូរមកហើយចៅក្រមផលក៏បានបញ្ជាក់យ៉ាងច្បាស់ថាបញ្ជាក់នៅក្នុងការខ្វែងយោបល់នៅក្នុងសាលាក្តីតូក្យូថានៅពេលដែលមានអ្នកឈ្នះនៅក្នុងសង្គ្រាមក៏បីតែកាត់ទោសដូចជាអ្នកចាញ់ដែលក៏ត្រូវគោរពគោលការណ៍ដូចគ្នាទស្សនៈនួនជាក៏ថាគាត់មិនអាចជំនុំជម្រះដោយយុត្តិធម៌ដោយតំណាងភាគីអ្នកដែលឈ្នះទាំងអស់ទេដូច្នេះហើយគំនិតនេះឆ្លុះបញ្ចាំងពីមតិខ្វែងយោបល់របស់ចៅក្រមនៅឯងនៅក្នុងការជំនុំជម្រះនេះគឺនិយាយពីច្បាប់ហើយអង្គហេតុមិនមែននយោបាយទេចំពោះសហប្រាជ្ញាហេតុអ្វីបានសហប្រាជ្ញាបំភ្លេចចោលអង្គហេតុតកតងទៅនឹងការចោលប្រកាន់នោះលោកឡាយសាក់បានជម្រាបអង្គជំនុំជម្រះកម្មសិលមិញថាសហប្រាជ្ញាក៏បានដាក់បញ្ចូល40ទំព័រជាការវិភាគប្រវត្តិសាស្ត្រក្នុងសារណារបស់ខ្លួនប៉ុន្តែ